ការិយាល័យសង្គ្រោះអ្នកជំនាញនៅរដ្ឋបាលព្រៃឈើរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រាប់ថាសត្វស្វាពីកបាលនោះសម្ន្លប់បានដឹងខ្លួនហើយគឺពុំបានស្លាប់ដោយការចាប់ប្រកាននោះទេ នៅថ្ងៃទី30ខែធ្នូឆ្នាំ2020លោកសេចសេងអនុប្រធានការិយាល័យនងព្យាបាលនៃរដ្ឋបាលព្រៃឈើរបស់ក្រសួងសក្ការប្រមាញ់និងនេសាទបានឲ្យដឹងថាកិត្តិមិត្រក្រុមល្ងាចថ្ងៃទី29ខែធ្នូឆ្នាំ2020នេះស្វែងរកចំនួន16ក្បាលត្រូវបានចាប់ពីបរិវេណប្រាសាទនិងកំពង់បញ្ជូនទៅរសារតុកនៅស៊ឿនសັດភ្នំតាម៉ៅដែលបានបញ្ជាក់ថា ពុំមានសត្វស្វាស្លាប់ដោយការចាប់ប្រកាន uti ហើយស្វា២ក្បាលដែលស្លាប់នោះបានដឹងខ្លួនវិញហើយដោយလိုက်លោកឡុងកូសលណែនាំពីអាញាធរជាតិបានបញ្ជាក់ផងថាការចាប់សត្វស្វាទាំង២ក្បាលនេះគឺដើម្បីធានាសวัสดิភាពភិយទិសចរជាតិនិងអន្តរជាតិនិងសហព័ន្ធភាពប្រសັດគណៈពេលដែលពួកវាធ្លាប់បានបង្ករបួសสนามដល់អ្នកទេសចរ នឹងរុញឬកាយឲ្យជ្រុះនៅថ្មប្រាសាទទំលាក់ចុះក្រោមនឹងធ្វើឲ្យខ掘ខាតនៅផ្ទាំងបដាព័រមីនផ្សេងៗឋានទីផងខ្ញុំសូមជំរាបជូនផងដែរថាក្រមការងារនឹងចាប់យកចេញតែស្វាកាច់កាច់បំណោះគឺមិនធ្វើឡើយចំពោះស្ដាត់ស្វាទាំងអស់នោះទេហើយខ្ញុំសូមច្រានចោលទាំងស្រុងទៅលើរូបភាពស្វាររបូសដែលត្រូវបានចាយចាយនិងផ្សព្វផ្សាយតាមប៉ត ទូរផ្សារមួយនេះបានរឿងរបោះដោយមតូបុកហើយត្រូវបានអ្នកថតដាក់ YouTube បានថតនៅក ਿਲ កាពីកន្លងយូរមកហើយដែរនិងបានផ្សព្វផ្សាយលើបណ្ដាញសង្គម YouTube គួររំលឹកថាការចាប់ឆាត់ស្វាការជាចែងពីដំណបានអង្គរបស់អាញាធិរជាតិអប្សរាមានអ្នកគណត្រនិងអ្នករិសុគុនទៅលើមន្ត្រីជំនាញនៃអាញាធិរជាតិអប្សរានិងមន្ត្រីរដ្ឋបាលព្រៃឈើ នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចោះចាប់ប្រមោតសត្វកាយទាំងអនោះការពិធីការទី29ខែធ្នូឆ្នាំ2020ចាក់ស្ដែងនៅពេលដែលមន្ត្រីជំនាញកំពុងធ្វើការចាប់សត្វស្វាទាំងនោះឃើញមានក្រុមអ្នកថតបង្ខំសត្វស្វាចូលក្នុងបណ្ដាញសង្គម YouTube នៅក្នុងនាមអង្គការជាច្រើនអ្នកបានសង្ស័យការមិនពិតដែលឡាយក្រុមអ្នកថតស្វាបានបង្ខំ ចូលទៅក្នុង YouTube នោះបានឲ្យដឹងថាបានគាំទ្រចំពោះការចាប់យកសត្វស្វាកាចកាចចេញពីតំបន់អង្គរនេះប៉ុន្តែមានការអាណិតសត្វស្វាទាំងនេះព្រោះតែវាធ្លាក់មើកឲ្យចំថ្មអាចនឹងរបួសឬស្លាប់ ក្រ so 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 ុមអ្នកថតបានបញ្ថាំថាតាមពិតទៅសត្វស្វាកាចគឺមិនមែនស្វាដែលធ្លាប់រស់នៅតំបន់អង្គរនោះទេគឺជាសត្វស្វាដែលបុរដ្ឋយកមកប្រលែងហើយស្វាទាំងនោះមានតំណពលមិនអដូចស្វានៅក្នុងតំបន់អង្គរនោះទេ។ប៉ុន្តែក្រុមអ្នកថតបានបកស្រាយថាស្វាកាចមិនមែនដោយសារតែក្រុមពួកគាត់ជាអ្នកថតទេផ្ទុយទៅវិញពួកគាត់តែងតែផ្ដល់ចំណ័យឲ្យវាស៊ីទៅវិញ ដែល like លោកលងកុសលបានបញ្ជាក់បន្ថែមថាវងសត្វស្វាកាចមួយចំនួនដែលមានភាពស្មន់ដោយមនុស្សគឺតាមរយៈក្រុមអ្នកថតដាក់ YouTube នេះហើយបានប្រែពីសត្វព្រៃមកជាសត្វចិញ្ចឹមតាមរយៈសត្វស្វាទាំងអស់នោះបានចេញចូលក្នុងការស្វែងរកចំណីសត្វស្វាបានដណ្ដើមចំណីពីមនុស្សបង្កការរំខាននិងពេលខ្លះប៉ះពាល់និងបង្កគ្រោះថ្នាក់ដល់ភីវទេស្ចរដែលផ្ទាល់ រការនេះចាំបាច់ត្រូវតែយើងជិញដើម្បីបញ្ជាបញ្ហាផ្សេងៗនាពេលអនាគតក្នុងន័យនេះអញ្ញាធរជាតិអបសារាសហការជាមួយនឹងរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានធ្វើការចាប់យកសត្វស្វាកាយកាយទាំងនោះចេញពីតំបន់អង្គរទៅធ្វើចាត់តិល័យសារមុននឹងប្រឡែងចូលព្រៃធម្មជាតិក្រៅពីឧទ្យានអង្គរ បាទនេះគឺជាការបកស្រាយបន្ថែមរបស់ការិយាល័យសង្គ្រោះនិងពិបាលនៃរដ្ឋាភិបាលប្រៃឈើស្របពេលដែលមានការរីកគុណយ៉ាងច្រើនពីសំណាក់បងប្អូនមហាជនហើយរឿងសត្វស្វានេះបាទក្នុងកំពុងតែមានការវិនិច្ឆ័យចែកគ្នាទៅវិញទៅមកថាតើចំណាត់ការរបស់អាជ្ញាធរអប្សរានិងរដ្ឋាភិបាលប្រៃឈើតែធ្វើតង្វើទៅលើសត្វស្វានេះ វិញជាតង្វើខខើដែលបុរដ្ឋមួយចំនួនដែលគាត់បានឃើញហើយគឺគាត់មិនអាចទទួលយកបានអញ្ចឹងណាហើយយ៉ាងណាក៏យើងឃើញមានការប្រតិកម្មទាំងលោកភ ай វណ្ណផងទាំងអាយដាមហ៊ុនជាផងទាំងលោកតាំងគឹមស៊ូផងទាំងកញ្ញាដុំសូរតារាហើយនឹងមានបងប្អូនជាច្រើនទៀតដែលប្រើប្រាស់បណ្ដាញសង្គម Facebook នោះគឺគាត់បានបង្ហាញនៃការបំពេចចិត្តចំពោះតង្វើ របស់អាញាធិអប្សរាបាទប៉ុន្តែខាងអាញាធិក៏គាត់មានមូលហេតុរបស់គាត់ហើយគាត់ក៏បានបញ្ជាក់ហើយនៅថ្ងៃទី30នេះផងដែរថាការដែលចាប់ទៅនោះគឺចាប់តាស្វားកាចកាយទេហើយស្វားនោះគឺមានចំនួន16ក្បាលហើយនឹងត្រូវបានចាប់ធ្វើចាត់តារិស័កសិនមុននឹងបញ្ជូនទៅរដ្ឋទទួលនៅក្នុងតាម៉ៅបាទនេះគឺជាបកស្រាយរបស់អា ខាងរដ្ឋបាលព្រៃឈើហើយនឹងការិយាល័យជួយសង្គ្រោះនិងព្យាបាលបាទបាទហើយតเตือนទៅនឹងអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រៅក្រៅទៀតអរគុណសម្រាប់អំពើមេត្តាបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះជុងក្រោយសូមបងប្អូនជួយចុច Subscribe និងចែករូបកូនកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតខ្ញុំបាទសូមអរគុណសូមគោរពលា